យើងចាប់តាមសាក់ខលម្ដងទៀតណាតបពីយើងនេះយើងខលម្ដងទៀតទៀន7 17 7គុតសិមរស៊ីម2យើងរើសតាមនឹងរស៊ីម2អូខេតើហើយអូ link ទូរស័ព្ទតើហើយអញ្ចឹងដំណើរការបានដូចជាដំណើរការវិញហើយស៊ីម1វិញនេះ1វិញហើយវាដំណើរការដូចគ្នាបញ្ហាទេតែនេះចឹងទៅប៉ុណ្ណឹងហើយ for English okay